ពេលរងាប់ដោយការមិនចង់ពៀនមស្ការគុណចាស់គ្រប់អង្គចម្រើនពរញញោមពុទ្ធបរិស័ទហើយនេះអាត្មាមានចំណាប់អារម្មណ៍ក៏ឃើញវីដេអូមួយពាក់ព័ន្ធនឹងញោមលីនដាគាត់បកស្រាយហើយណាមួយគាត់ជាអ្នកកាន់នៅពុទ្ធសាសនាដូចគ្នាដែរអញ្ចឹងអាត្មាក្នុងនាមជាអ្នកបួសអឺអាចចូលរួមនៅក្នុងការបកស្រាយបញ្យល់ប្រាប់ញោមថានៅការដែលញោមបកស្រាយនៅពុទ្ធឱវាទរបស់សម្មាសម្ពុទ្ធបរមគ្រូនៃយើងហ្នឹងគឺប្រឆាចនៅអត្តន័យអញ្ចឹងគឺពាក់ព័ន្ធនឹងពេលរងល់ដោយការមិនចងពៀគឺព្រះអង្គឲ្យយើងនឹងមានមេត្តាចំពោះគ្នាទៅវិញទៅមកនៅការដែលណាញោមមានមេត្តាចំពោះរវាងគ្នានឹងគ្នាញោមនឹងទទួលបាននៅសុខសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តបើសិនជាញោមមិនបានចម្រើននៅមេត្តាទេញោមសំបីតែរាងកាយរបស់ញោមក៏អត់បានសុខចិត្តរបស់ញោមក៏អត់បានសុខដែរដោយសារតែមានកំហឹងអហិង្សានៅក្នុងចិត្តរបស់ញោមហ្នឹងកំហឹងដូចចាស់ចាស់បុរាណដូចតាក្រុមងុយគាត់ពោលដូចគាត់ពោលថាមនុស្សឥឡូវយកខុសជាត្រូវយកឈួតធ្វើជាអំពើលៃលកបើហិនពីនពីអាងមាសអាងប្រាក់អាងកងអាងកាយអាងកាប់អាងចាក់អាងវាអាងថាអាងគុច្បាក់អញ្ចឹងមនុស្សយើងបើសិនជាយើងយកដៃទល់ដៃយកជើងទល់ជើងយើងយកកបិតទៅកបិតបថៅទៅកបាបថៅកភ្លើងទៅកភ្លើងនោះយើងនឹងមានពៀចំពោះគ្នារហូតហើយយើងរស់នៅក៏បានសុខដែរអញ្ចឹងយើងមានតែការអាឃាតគ្នាទៅវិញទៅមកបំពេញគ្នាទៅវិញទៅមកមានតែការគុំគួនស្អប់ខ្ពើមគ្នាទៅវិញទៅមកយើងរស់នៅដោយមានភាពភ័យខ្លាចដោយសារអីយើងអត់មានមេត្តាសន្តោសប្រោសប្រណីគ្នាទៅវិញទៅមកខ្ញុំអញ្ចឹងអឺឧទាហរណ៍ដូចញោមរស់នៅជាមួយនឹងអ្នកជិតខាងញោមមិនចង់មានញាតិអ្នកជិតខាងទេដោយសារតែញាតិអ្នកជិតខាងហ្នឹងអាក្រក់ចំពោះញោមបែបនេះបែបនេះក៏ប៉ុន្តែញោមមានពីរងាប់ដោយការមិនចងពៀនេះក្នុងក្នុងអត្តន័យនេះញោមអាចប្រើវិធីក្នុងការដោះស្រាយច្រើនណាស់ណាច្រើនណាស់យើងដោះស្រាយតាមបែបប្រព័ន្ធច្បាប់ក៏បានបែបយើងទំនៀមទម្លាប់របស់យើងចាស់ទុំយើងត្រូវប្រាប់ណែនាំគ្នាទៅវិញទៅមកក្នុងនាមយើងជាអ្នកភូមិជាមួយគ្នាណាយើងប្រាប់គាត់ថានៅកន្លែងនេះកន្លែងនេះវាខុសចេះបើអ៊ំនៅតែបន្តធ្វើទៀតណាខ្ញុំនឹងជម្រាបដល់មេភូមិទៅដល់ឃុំអញ្ចឹងទៅណាដើម្បីធ្វើការដោះស្រាយណាបើថានៅតែបន្តនៅធ្វើបាននេះទៀតចាំយើងប្តឹងមកដល់តុលាការទៅឲ្យតុលាការក្នុងការដោះស្រាយយើងធ្វើរបៀបហ្នឹងទី1យើងអត់មានការយកវាយទាស់តែងគ្នាស្អប់គុំគួនគ្នាសងសឹកគ្នាណាបើយើងមិនស្រួលមិនស្រួលហ្នឹងណាយើងដើរណាដោយមិនមានប្រើការប្រុងប្រយ័ត្នអីចឹងណាគាត់គុំគួនយើងពួនស្ទាក់យើងចាំសម្លាប់យើងចោលអីទៅអានឹងដោយសារអីដោយសារកម្មពៀរបស់យើងហ្នឹងឯងណាដោយពៀរបស់យើងហ្នឹងឯងដោយអាសេចក្តីស្អប់របស់យើងដោយសេចក្តីខឹងក្រោធរបស់យើងហ្នឹងយើងចងកម្មចងពៀជាមួយគ្នាទៅវិញទៅមកហ្នឹងហ្នឹងហើយដែលធ្វើឲ្យយើងហ្នឹងអន្តរាយទាំងទ្រព្យសម្បត្តិហើយអន្តរាយទាំងអាយុជីវិតទៅទៀតហើយបើនៅតាមពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហ្នឹងចូលប្រាប់បង្ហាញឲ្យយើងហ្នឹងមានមេត្តាសន្តោសប្រោសប្រណីជាមួយគ្នាដូចអឺសัพពស្សៈករណាងកុសលសោបសម្បទាសច្ចតបរិយោតបណាំងឯជាដើមណាព្រះអង្គសម្ដែងទុកទៅដល់អ្នកកាន់ពុទ្ធសាសនាណាមានភិក្ខុមានឧបាសមានភិក្ខុភិក្ខុនីឧបាសកឧបាសិកាជាដើមជាអ្នកប្រតិបត្តិអញ្ចឹងសូម្បីតែសัพពស្សៈករណាហ្នឹងកិរិយាមិនធ្វើបាបទាំងពួងកិរិយាមិនធ្វើបាបបាបមិនន័យថាមកយើងសំដៅទៅលើយើងសម្លាប់មិនសម្លាប់តែសត្វទេណាសូម្បីតែយើងខ្លួនយើងផ្ទាល់ហ្នឹងយើងសម្លាប់គ្នានឹងគ្នារវាងគ្នានឹងគ្នាទៅវិញទៅមកហ្នឹងក៏យើងចងកម្មចងពៀជាមួយគ្នាដែរណាដោយបាណាតិបាតហ្នឹងឯងណាចូលនៅក្នុងសិល5ហ្នឹងយើងសម្លាប់គ្នា យើងចងកម្មចងពៀមនុស្សដូចញោមដែលនឹកឃើញទេតាអឺជាតិខ្លះព្រះអង្គសម្ដែងថាមនុស្សខ្លះខ្លីអាយុខ្លីដោយសារអីម្ចាស់កម្មពៀនោះមកកាត់ផ្ដាច់ផ្ដាល់នៃអាយុជីវិតរបស់យើងណាមនុស្សស្លាប់ដោយសារអស់បុណ្យមនុស្សស្លាប់ដោយសារកម្មអកុសលមកដល់ទៅណាមនុស្សខ្លះស្លាប់ដោយសារបុណ្យនិងអកុសលបុណ្យនិងកុសលហ្នឹងមកទន្ទឹមគ្នាកាត់ផ្ដាច់ទៅម្ចាស់កម្មពៀជាដើមទៅណាអាហ្នឹងហើយដែលធ្វើឲ្យអាយុរបស់យើងហ្នឹងខ្លីធ្វើឲ្យយើងហ្នឹងមានកម្មពៀវេរាមួយគ្នាមិនចេះចប់មិនចេះហើយអឺបើសិនជាយើងមានមេត្តាសន្តោសប្រោសប្រណីមួយគ្នាញោមរស់នៅផ្ទះញោមសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តអត់មានអំពើហិង្សាអីទេហើយជាកិច្ចចុងក្រោយអាត្មាភាពស្នើសុំដល់ញោមម៉ាលីនដាបើសិនជាអាចណាញោមអាចលុបវីដេអូនឹងចោលទៅដោយសារតែវាខុសនឹងពុទ្ធឱវាទរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងវាធ្វើឲ្យគេវង្វេងវង្វេងអញ្ចឹងវាធ្វើឲ្យយើងនឹងមានបាបដូចគ្នាដែរញោមមានបាបធ្វើឲ្យគេឈួតលីលាតាមអ្វីដែលញោមលើកឡើងមកអញ្ចឹងទៅហើយវាខុសនឹងអ្វីដែលជាពុទ្ធការបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយវាប្រឆាចញោមដោយញោមថាយើងនៅស្ងៀមហីស្ងៀមសង្ងំឲ្យគេយកឲ្យគេយកតាមព្រះសម្មាសម្ពុទ្ធហីមិនមែនទេស្ងៀមប៉ុន្តែមានរបៀបក្នុងការដោះស្រាយមិនមែនស្ងៀមអត់មានវិធីក្នុងការដោះស្រាយទេមានវិធីក្នុងការដោះស្រាយនៅក្នុងធម៌ដោះស្រាយដោយមេត្តាតិចរងាប់ពេលណាដែលយើងតិចយើងមានវិធីក្នុងការដោះស្រាយរបួលគាត់ដឹកនាំគាត់ឲ្យគាត់ហ្នឹងទៅដោះស្រាយទៅតាមផ្លូវច្បាប់ទៅបើអញ្ចឹងទេត្រូវទៅតាមភូមិឃុំសង្កាត់ចឹងទៅដើម្បីអីគេដើម្បីសម្រួលក្នុងការដោះស្រាយហ្នឹងកុំឲ្យមានការឆ្លោះទាស់តែងគ្នាទៅណាកុំឲ្យមានការខឹងស្អប់លំបាគ្នាមានការបំពីបំពេញគ្នាសម្រាប់ចងពៀគ្នាទៅវិញទៅមកពួនស្ទាក់ណាពួកអាយុជីវិតយើងពេលខ្លះមនុស្សអាគុំគុំស្អប់ហ្នឹងសាហាវណាស់ខ្ញុំចិត្តចងគំនុំណាចងគំនុំមិនរហូតដល់ស្លាប់បាត់ណាចងគំនុំតាំងពីទូចរហូតដល់ធំគុំឯងគ្មានអ្វីដែលមនុស្សចាំជាងគេគឺពាក់ព័ន្ធនឹងអំពើអាក្រក់ដែលគេធ្វើមកដាក់លើខ្លួនឯងគេយើងចាំណាចាំអញ្ចឹងយើងធ្វើរបៀបហ្នឹងគឺធ្វើឲ្យយើងហ្នឹងមានបញ្ហាទេបញ្ហាអីបញ្ហាត្រង់ពេលដែលយើងមិនមានការធ្វើប្រហែសអីខ្ជីខ្ជាមិនមានការប្រុងប្រយ័ត្នទៅធ្វើឲ្យអាយុជីវិតរបស់យើងទៅភ័យរលួយដោយសារអីដោយសារតែគំនុំអហិង្សានឹងឯងណាអហិង្សារបស់យើងហ្នឹងដោយគ្មានដោយមិនមានមេត្តាចិត្តសន្តោសប្រោសប្រណីជាមួយគ្នាទៅវិញមកណាមានតែការចងកម្មចងពៀគ្នាទៅវិញមកហើយអាត្មាក៏មិនមានពេលលើករឿងយកមកបញ្យល់ប្រាប់ញោមដែរអាត្មាបញ្យល់ប៉ុណ្ណឹងក្នុងនាមជាអ្នកបួសហើយនៅក្នុងនាមជាអ្នកដែលបញ្យល់ប្រាប់ញោមពុទ្ធបរិស័ទអញ្ចឹងញោមអាចសិក្សាស្រាវជ្រាវបន្ថែមទៀតចម្រើនពរលានិងនមស្ការលា។